មានតែចូលខ្មានហើយបងនៅទៅទៅនេះនេះអីឡើងលើហ្មងអត់អូបាន3ណាស់3អានេះហៅត្រីគេបងដូចអានេះយើងនេះដាក់ខ្មាស់នឹងជែកជែកហ្នឹងបងស្រួលតាមមុនខែទឹកហួយមិនបាទមិននេះបងបាទដល់បបកមិនគ្មានបាទតែលេខរែអូតណែអឹមអីស្ងាត់ឡោមចាំបានមិនបានមិនថតថតបានចូលហ៎យកអុយអ
មានញាក់អត់លើមើលអើយដល់ទៅហៅមកមិនទៅទេណូជាក្រោមមួយ